បាទសូមជម្រាបសួរពុកម៉ែបងប្អូននៅតាមបណ្ដាសង្គម YouTube ក៏ដូចជា Facebook Page បងប្អូនដែលចិញ្ចឹមសត្វចំមន់ទាត្រីបាទថ្ងៃនេះខ្ញុំសូមបង្ហាញអំពីម៉ាស៊ីន4មុខងារជាង4 4មុខងារជាង4វាស្ដៀងនឹង4មុខងារជាង3ផងដែរបងប្អូនក៏ផ្លិចចុច Subscribe ផងដើម្បីទទួលបានវីដេអូផលិតផលថ្មីថ្មីបាទបងប្អូនមើលតាមเพจបងប្អូនចុច Like Page មួយទៅដើម្បីទទួលបានការផ្ដល់វីដេអូថ្មីបាទម៉ាស៊ីន4មុខងារជាង4ហ្នឹងគឺធ្វើអំពីដែក Inox ដូចគ្នាក្រនតែវាប្រើម៉ូទ័រតែទៀតខ្សែទៀនហើយហើយវាអាចស្រីចំម៉ត់ម៉ត់ចំក្រើមក្រើមទៅទៅនឹងយើងផលិតកណ្ដុរពោតបន្លែពោតពោតជាដើមវាងាយស្រួលមែនតើពេលដែលយើងកិនអីហើយបាទនេះបាទឥឡូវបងប្អូនមើលនេះគឺការកិនពពុះសម្បកខ្យងខ្យៅហ្នឹងឯហ្នឹងគឺជាស្ទាបរបស់វាយើងអាចចង់មកក្រំយើងស្រីស្ទាបហ្នឹងទៅបាទបាទនេះគឺសម្បកខ្យងខ្យៅបន្លែផ្សេងផ្សេងពេលដែលយើងកិនហើយយើងមកកោបើយើងចង់ដាក់ចូលក្នុងឲ្យវាក្រក់ទៀតក៏បានដែរប៉ុន្តែបើសិនជាយើងខ្ជិលទៅយើងកូរវាចឹងទៅកូរវាឲ្យសប់ចូលគ្នាទៅដើម្បីយើងយកទៅផលិតជាចំណីក្របឯម៉ាស៊ីន4មុខងារជើង4ហ្នឹងដែរវាមុខងារទី1គឺកិនពោតបន្លែម៉ត់ល្អមុខងារទី2គឺពោតក្របមានពោតសណ្ដែកហើយជាដើមសម្បកខ្ចៅខ្ចៅហើយជាដើមមុខងារទី3គឺពពុះសាច់យើងមានសាច់មានត្រីមានអីជាដើមក្បាលត្រីមានអីយើងចង់កិនឲ្យវាម៉ត់ទៅបាទមុខងារទី4គឺការក្លុកលើចូលគ្នាបើយើងខ្ជិលកោដៃដូចអញ្ចឹងយើងខ្ជិលកោដៃយើងដាក់ចូលនឹងក្លុកក៏បានដែរប៉ុន្តែបើយើងទន្ទួយអញ្ចឹងយើងកោដៃក៏បានដែរយើងកោដៃលើវាសប់ចូលគ្នាដើម្បីយើងយកទៅផលិតចំណីក្របចេញជាក្របសម្រាប់មាន់ទាជ្រូកបាទបងប្អូនជាពិសេសបងប្អូនដែលគាត់ធ្វើការនៅកូរ៉េគាត់កំងពេញដើម្បីឲ្យគ្រួសារគាត់នៅស្រុកខ្មែរប្រើប្រាស់ច្រើនមែនទែនបាទក្រោយពីគាត់ទៅធ្វើការគាត់បានសំលុយកាក់គាត់ចាប់ដើមចាប់អាជីពខ្លួនឯងនៅប្រទេសកម្ពុជាយើងហើយបងប្អូនមានចំណាក់អារម្មណ៍បងប្អូនអាចទំនាក់ទំនងដើម្បីសួរព័ត៌មានតាមលេខទូរស័ព្ទនៅទាំងខៀវខាងក្រោម0882002345នៅមួយពាន់ទៀត0962002345បាទយើងលើយអញ្ចឹងហើយយើងអាចយកមកផលិតចំណីក្របបាទយើងអានេះគឺម៉ាស៊ីន F150 ហ្នឹងក្នុង1ម៉ោងវាផលិតចំណីក្របបានរហូតដល់250គីឡូហ្នឹងគឺវាចេញមកជាក្របសម្រាប់ឲ្យមាន់ទាត្រីបងប្អូនចាំមាន់ក៏បានចាំទាក៏បានចាំត្រីក៏បានដែរគេយើងអាចអាមវិចេញមកយើងចាប់ដើមព្រៃតិចតិចយើងតម្លាក់វាចូលតិចតិចសិនហ្នឹងទៅទៅនឹងការផលិតតែពេលវាចេញល្អហើយបានយើងចាប់ដើមដាក់វាច្រើនហ្នឹងចំពោះបងប្អូនដែលគាត់យកទៅគាត់អត់បានចេះផលិតបន្តចេះប្រើប្រាស់បងប្អូនអាចមើលបន្តិចទៅហ្នឹងឯងហើយកុំភ្លេចបើបងប្អូនចង់ចូលទៅក្នុង Facebook Page បងប្អូនអាចចុចលីងនៅខាងក្រោមហ្នឹងទៅលីងនៅខាងក្រោមវានឹងចូលទៅក្នុង Facebook Page
ហើយបងប្អូនទៅការកំងអីបងប្អូនចុចទៅក្នុង link ខាងក្រោមខ្ញុំនឹងដាក់ link នៅខាងក្រោមវាចូលទៅក្នុង Facebook page បងប្អូនអាចចុចចូលទៅបងប្អូនអាច comment ឬក៏ chat សួរបងប្អូនបាទវាចេញមកជាក្របអញ្ចឹងហ្នឹងគឺយើងអាចឲ្យមន់ទាស៊ីបានតែម្ដងហ្នឹងយើងទិញពីគោកគ្នាទៅ4មុខងារនេះ1បាទ4មុខងារនេះ1ហើយជាមួយនឹងម៉ាស៊ីននេះ1នេះម៉ាស៊ីនផលិតចំណីក្របនេះ1នឹង2ហ្នឹងគឺយើងអាចផលិតចំណីដោយខ្លួនឯងបានហើយយើងកាត់បន្ថយការចំណាយកាត់បន្ថយការទិញចំណីពីគេបាទហ្នឹងហើយសូមអរគុណសូមជម្រាបលា